ខ្ញុំជាប្រពន្ធដើមឃើញមុខមាត់ខ្ញុំចាស់លឿនពេកអញ្ចឹងដោយសារតែខ្ញុំហត់នឿយពេកខ្ញុំធ្វើការងារផ្ទះហត់ណាស់ខ្ញុំងើបតាំងពីព្រឹកព្រលឹមខ្ញុំដាស់កូនខ្ញុំឲ្យងូតទឹកទៅរៀនបន្ទាប់ឡើងខ្ញុំទៅផ្សារទិញម្ហូបដាំបាយជូតផ្ទះបោកកៅអីសັບគ្រប់ហើយបាទខ្ញុំដាស់ប្តីខ្ញុំឲ្យមកផ្សារបាយខ្ញុំធ្វើសັບគ្រប់ខ្ញុំអត់មានពេលសម្រាកទេដូច្នេះហើយខ្ញុំអត់មានពេលធ្វើខ្លួនខ្ញុំទេខ្ញុំធ្វើគ្រប់បែបយ៉ាងដើម្បីតែសុភមង្គលគ្រួសាររបស់ខ្ញុំខ្ញុំមើលថែកូនខ្ញុំដល់ល្អប្រណិតខ្ញុំមើលថែផ្ទះសម្បែងខ្ញុំឲ្យរៀបរយប៉ុណ្ណឹងហើយនៅតែមិនគ្រប់គ្រាន់សម្រាប់លោកប្តីខ្ញុំទៀតព្រោះលោកប្តីខ្ញុំលួចតែមានស្រីលួចតែមានប្រពន្ធចុងបើសិនជាខ្ញុំចង់បានប្តីខ្ញុំមកវិញគឺមានតែវិធីមួយយ៉ាងទេគឺខ្ញុំត្រូវតែចេះធ្វើខ្លួនឲ្យស្អាតបាតដើម្បីតាក់ទាញចិត្តប្តីខ្ញុំឡើងវិញឲ្យដូចស្រីចុងគេអញ្ចឹងព្រោះពាក្យថាប្រពន្ធចុងគេមិនដែលយកស្រីដែលចាស់ជាងយើងមកធ្វើជាប្រពន្ធចុងទេគឺគេយកស្រីដែលក្មេងដែលមើលទៅស្អាតចូលភ្នែកគេចោះបានគេយកមកធ្វើជាប្រពន្ធចុងរបស់គេចាំទុកទៅ